know who they are? Yeah. Okay, there's one of them. The same shirt? No.
បរិការនៃការទូទៅទូវិញបាទខ្ញុំតាមអនមានការរៀនស្គាល់បន្តទៅទៀតហើយមានរៀនតាមតែទៅបន្តទៀតនេះសម្រាប់ត្រីយើងមានប្រព័ន្ធការកាត់ហើយចាចំពោះពីតាមគោលដៅគឺពីដំបូងឡើយមានប៉ះពាល់ទីគឺចុះតែដោយសារក្រុមហ៊ុនយើងបានលើកចិត្តនឹងពង្រឹងផ្នែកខាងទឹកចិត្តហើយនឹងជួយដឹកនាំគាត់បានរឹតតែខ្លាំងជាងមុនចុះអត់មានបញ្ហាប៉ះពាល់ជាមួយនឹងអាជីវកម្មខ្ញុំរបៀបយកជំនួយពួកគាត់ទេចាហើយដល់ទៅវិញគឺគាត់នៅតែមានឱកាសក្នុងការធ្វើជំនួយជាមួយក្រុមហ៊ុនខ្ញុំតាមតែខាងជាចុងបញ្ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗសូមអរគុណនិងសូមជម្រាបលា